យើងមើលពាក្យពីរនេះគឺពាក្យស្វៈហើយនឹងឆ្នៃស្វៈឆ្នៃជាពាក្យផ្ទុយគ្នាស្វៈជាគុណនាមដែលចេះតែសមប្រកបនឹងការស្វែងដែលចេះតែជួបប្រទះលៀបដែលចេះតែងាយប្រទះងាយបានគេថាមនុស្សស្វៈលៀបឆ្កែស្វៈនឹងហៅថាស្វៈហើយពាក្យផ្ទុយរបស់វាគឺឆ្នៃឆ្នៃឆ្នៃជាគុណនាមដែលមិនប្រកបហើយពាក្យនឹងលោកបញ្ជាក់ថាច្រើននិយាយតែក្នុងការនេសាទដូចថាថ្ងៃនេះឆ្នៃណាស់រកត្រីមិនបានសោះស្វៈឆ្នៃ